នេះចាប់ផ្ដើមហឺចាចឹងមកហ្វៃមួយទឹក9នាទីចាប់ផ្ដើមកូនសិស្សរបស់លោកគ្រូឡុងសាលវ័នប៉ះជាមួយកូនសិស្សលោកគ្រូរីកីអង្គរក្ហមឡុងសេហាណែចាកាត់គេដួលខ្លួនឯងចាសេហាបង្គរក្ហមចាបង្គរខៀវនីនរៈមហាគមចាចឹងខ្ញុំសូមហៅមហាគមហើយខ្លីចាវៃឈរលោកបានឆ្អឹងជានីមួយពីនរៈមហាគមហើយឈ្មោះនេះអ្នកសាច់ទៅហើយអំវៃក្តាប់ដៃសននេះចិត្ត2នេះនរៈមហាគមវាយតាត់មួយចាញ់ទៅវិញពីក្លាកបង្កលកំហំឡងសេហាសេហាតាត់ឆ្វេងមហាគមតាត់ស្ដាំដាក់ចូលវៃចាញ់មួយពីរបងបច្ច័នពីក្លាកបង្កលកំហំឡងសេហាវៃចូលវិញពីនរៈមហាគមចាចង្គង់របស់នរៈមហាគមវៃចាញ់ពីនរៈមហាគមតាត់ចាញ់សងទៅវិញពីឡងសេហាវៃចាញ់ពីអាគមរបងបច្ច័នពីឡងសេហាអបកជាប់ខ្លែឬក៏យ៉ាងណាចាក់ចាក់ចង្គង់មួយចាអីអើយលោកអញ្ញាកណ្ដាខំសាជាតិចាប់បំបែកជក់ចិត្តមែនតើសម្រាប់គូនេះថាសុំសៀមម្នាក់មួយមកចាសុំលេងសង្ឃឹកនៃការគ្រប់គ្រងស្រីចាដឹងហើយឲ្យកីឡាករវៃឲ្យល្អកាន់តែខ្លាំងពីសំណាក់អ្នកគ្រប់គ្រងលើរំពងពេញសង្វៀនម៉ាស់វៃវៃពោះទឹកមួយពីបង្គោលខៀវនេះនរៈមហាគមកាត់ត្លាច់មួយជើងសងទៅវិញលឿនលឿនដាក់ចូលដោយកណ្ដាប់ដៃគ្នាដាក់ចន្ទល់តែម្ដងកណ្ដាប់ដៃសោព្រះរាមនរៈមហាគមវៃចូលពីនរៈមហាគមដេញពីនរៈមហាគមចង្គង់នរៈមហាគមអាប់ជាប់ពីបង្គោលកំហំឡងសីហាខ្លែយ៉ាងណាយ៉ាងណីចាដៃជាប់សង្វៀនបាត់តាហើយលោកអញ្ញាកណ្ដាលបានចាប់បំបែកអធិសនាការប្រកួតជើងតោវៃមាត់ពូទឹកដៃចូលជើងតោទៀតពីបង្គោលខៀវវៃកណ្ដាប់ដៃសអនេះចិត្តសោព្រះរាមអាប់ជាប់ចាក់ចង្គង់មួយចាក់ចង្គង់ពីរអាយយសន្ធឹកផ្លែដាវសង្គ្រាមនៅលើសង្វៀនម៉ាស់វៃដាវចូលជាបន្តចាប់ចង់ជាប់កាត់កររជួយម៉ែកញាក់សាច់ត្រើត្រើតចាវគ្គនេះរង្វង់បច្ច័នខៅចង់ជានេះវៃចូលពោះទឹកចាប់ជាប់ចង្គង់ហនុមានទម្លុះភ្នំចូលពោះទឹកដួលងើបពេញលឿនលឿនឡងសែអង្គលកំហំរង្វង់បច្ច័នទៅមកដោយកណ្ដាប់ដៃគ្នាតាត់ថែមមួយជើងទៀតពីគាវនេះនរៈមហាគមចាអាយយវាយចូលពោះទឹកដាក់ចូលខ្ទាស់ជាប់ខ្ទាស់ជាប់ក្លែឬក៏យ៉ាងណាចាំមិនបញ្ហាលោកអាញាកណ្ដាលខំសាជាតិចាប់បំបែកចាវាយឲ្យដល់ដៃផងឲ្យខ្ញុំបានដកហើមតែដាក់ចូលជាបន្តទៀតគាត់កាត់ក្តៅមួយវាយពោះទឹកមួយវាយឆ្វេងគាត់ចេញអាប់ជាប់អាប់ជាប់លើកឲ្យលីឲ្យទៅអត់បញ្ហាអោសង្វៀនជាប់តែក៏បីចាប់បោកទៅដល់សង្វៀនតែម្ដងដាវចូលវាយពោះទឹកមួយពីខៀវវាយពីរពីខៀវគាត់ចាញ់មួយពីកំហំឡងសេហាចាមច្ឆាកលែងខ្លួនដាវចូលហនុមានឆ្លងវេហាដាវចូលវាយរបងបច្ច័នតេកហើយអាយោស៊ូម្លេះចាកូនសារកូនឡងសារល្វាន់ស៊ូចាស៊ូយ៉ាងនេះល្អល្អដូចគ្នាចាចង្គង់ទៅមកទៀតកូនសារបស់លោកគ្រូរិទ្ធគីនេះក៏ខ្លាំងដែរហើយជ្រំជើងសេដៅចូលវាយចាញ់មួយពេលបង្គោលខៀវអាប់ជាប់ពីកំហំទៅវិញចាក់ចង្គង់ពីខៀវខ្ទាស់ជាប់ពីកំហំចូលខ្លែចាក់ចូលខ្លែចាអត់ទេចាប់សង្វៀនជាប់តែបន្តដៅចូលវាយចាញ់ឆ្វេងមួយពីកំហំចូលគាត់បានចាប់ដួលហាមថែមខលលក្ខន្តកៈជក់ចិត្តមែនតើល្អតដំតសង
វាយចូលមួយអាយយមួយដៃនេះដាច់ផ្ងាតែម្ដងបលស្និតវាយគេដួងខ្លួនឯងអាយយ៉ាប៉ាសង្វៀនមកវាយអាសង្វៀនចាស់វើសាមែនប៉ុន្តែនៅតែខ្លឹមនៅតែខ្លាំងកលាកោដាក់មកសតាលំដាប់ណែអាយយមួយដៃនេះចាប់ដូចតែហាវើលសាលោកអាញាកដាលឿននោះលឿនអត់ដល់ចូលជាបតោមាត់ពើទឹករបងមកចាប់ចូលមួយអាវាយលេងស្គាត់ទៅតែប៉ុនក៏នៅតែវាយដែរអានេះប៉ាត់គេហៅថាទឹកចិត្តអ្នកប្រយុទ្ធទៅហើយមកដៃនេះចាបាយផ្កាយពេញមេឃនៅតែងើបបានទៀតយ៉ាយ៉ាតាឡាមនផៃលបឿនចាហ៊ឺហ៊ឺបាទអាយុយបាទអស់ចាសម្រាប់អ្នកទាំងពីរប៉ាំងងើបប៉ាំងងើបប៉ាំងងើបបាទដួលព្រុសងើបវិញអោចូលមកដៃទៀតបាទអាយ៉ានីនរៈមហាគុំបាទដឹងច្បាប់នៃការប្រកួតរបស់ម៉ាវ៉ៃបានល្អកាលណាដល់ដល់តាពីរហើយមិនអាចក្លេបានទេចូលដៃរបស់នីនរៈមហាគុំវាយចូលទងទឹករង្វង់ប្រចាំរបស់បឡុងសិហាទាត់មួយជើងរបស់នីនរៈមហាគុំវាយថងតារបស់នីនរៈមហាគុំចូលមួយដៃហោះងើបទៀតងើបទៀតបាទត្រាក់ច្រត់មួយបាទស៊ូមែនទែនសម្រាប់អ្នកទាំងពីរចូលដៃរបស់នីនរៈមហាគុំឈាមចមោះដូចគ្នាបាទចូលវាយចូលធុងទឹកឆ្វេងស្ដាំ1 2 3 4 5ងើបទៀត6 7 8បុកបន្តការប្រកួតហ៊ឺបាទទស្សនាជាបន្តទៀតចាប់កាច់លោកអាញាកដាលបំបាយទៅហើយអាយុយគូនេះបាទចូលមកដៃទាត់មកជើងទៅវិញមកចូលដៃរបស់នីរៈមហាគុំគ្រាជាប់ជង្គង់របស់នីរៈមហាគុំកាច់បាទលោកអាញាកដាលខំសៀតចាប់បំបាយមនថែមល្បឿនតាមជូលដំរីថ្វាយផ្កាមួយរបស់នីរៈមហាគុំអាគុំចូលក្លេបាទអត់អើយដួលទៅហើយបាទតាមចូលមកដៃរបស់បាទសៃហាគ្រៀតជាប់អត់ទៅទេបាទតាន់ដូចគ្នាសម្រាប់អ្នកទាំងពីរទឹកប្រាក់800000រៀលកំពុងតែរងចាំសម្រាប់អ្នកទាំងពីរអាយ៉ាយ៉ាយ៉ាអូយបានចប់ការប្រកួតទៅហើយបាទបោះឲ្យលោកម៉ាទីនពាក់កដាទីទៅលេងរួយបាទនេះបាទកន្លែងនេះបាទចូលដៃបាទពេលនេះនរមហាគុំចូលធុងទឹកឆ្វេងស្ដាំទៀតបាទសូមសរសើរសម្រាប់នរទីចូលពេញពេញព្រុសងើបប្រាវព្រុសងើបប្រាវបាទបាទដួលងើបដួលងើបបាទលោកម៉ាទីនវិញដាច់តាំងពីដៃខ្ញុំតែដួលទៅហើយបាទអរេសូមសរសើរមែនបាទជួចចិត្តចូលពេញពេញកន្លែងនេះវត្តមកជើងបាទនេះបាទពីបាទនេះនរមហាគុំភ្លឹបមកដៃកន្លែងនេះក្រោកលែងរួចបដ ாய்
ពេញបាទចូលទៅមកបាទនីរៈមហាគុំមិនអត់ចូលណាចូលដៃរបស់លោកសិហាដែរចាគុំរបស់គេមែនបាទប៉ុន្តែអត់ទៅបាទនេះឆ្វេងស្ដាំទៅមករៀងខ្លួនបាទអូយបាទសម្រាប់ការប្រកួតបាទសប្ដាហ៍នេះបាទយកអស់លីងបាទម្នាក់80 40 80 40បាទសម្រាប់បាទអឺច្បាប់នៃការប្រកួតអ្នកដែលឈ្នះទទួលបានទឹកប្រាក់នេះច្បាប់សាទរដោយក្លាកោបងគុលឃីវនីនរៈ